ំផ្ដាច់មុខដោយថ្នាំបាញ់មូជូលីជាអ្នកការពារប្រចាំគ្រួសាររបស់លោកអ្នកពីមូសនិងសត្វល្អិតបានគ្រប់ពេលវេលាហើយទឹកនោមកូនក្មេងជូលីជាជម្រើសដ៏ឆ្លាតវៃរបស់អ្នកម្ដាយសម័យថ្មី។ ជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់កម្មវិធី Next Gen Podcast ម្ដងទៀតហើយហើយនៅក្នុងសប្តាហ៍នេះដែរម៉ានីកានឹងនាំអារម្មណ៍បងៗមកជួប idol តូចមួយដែលគាត់ដែលជាអ្នកបង្កើតមាតិកាហើយគាត់ក៏ជាតារាសម្ដែងផងដែរឥឡូវបើសិនជាបងៗចង់ដឹងថាតើជីវិតគាត់ពូកែហើយតស៊ូមិនខ្លះទៅជួបជាមួយគាត់ទាំងអស់គ្នាជំរាបសួរអូនលៀប។ ជំរាបសួរបង។ អូនលៀបសុខសប្បាយអត់? លៀបសុខសប្បាយធម្មតាចុះបងវិញ? បងសុខសប្បាយតាហើយអូនលៀបមិនអីការសិក្សានិងការងារអីរវល់ខ្លាំងអត់? ការងារសិល្បៈលៀបអត់សូវរវល់ទេប៉ុន្តែការងារ social media វិញអាលៀបរៀងរវល់ អូ ហើយបើសិនជាការរៀនការអីអាលៀបរៀងរវល់ដែរពួកអីខែហ្នឹងខែប្រឡងហ៎។ អូត្រូវហើយបងបងតាមពិតទៅអូនលៀបរៀនសាលាមួយម៉ានីកាដែរទេចុះអូនលៀបនៅសាលាមិនដែររៀនមិនដែរ? មានអីធម្មតាតាមុខវិជ្ជាខ្លះពិបាកមុខវិជ្ជាខ្លះស្រួលអញ្ចឹងទៅ។ អូដូចបងដែរហើយចុះមិត្តភក្តិមានច្រើនតែ? មិត្តភក្តិមានច្រើនតាសឹងតែមួយសាលាហ៎។ អូ មុខវិជ្ជាអីអូនលៀបចូលចិត្តជាងគេ? មុខវិជ្ជាដែលចូលចិត្តគឺ PE។ PE បងកីឡាមិនចឹង? ដូចសប្បាយអត់មានរៀនអីយ៉ាងណា។ បើបងវិញបងអត់ចូលចិត្តកីឡាដោយសារបងអត់ចេះទាត់បាល់អត់ចេះទះបាល់អីទាំងអស់។ ចុះបងចូលចិត្តមុខវិជ្ជាអីជាងគេ? បងចូលចិត្តមុខវិជ្ជាគំនូរហើយនិងសិល្បៈ។ វ៉ាវ យ៉ា មុខវិជ្ជាសិតតាលយលយ អត់មានមួយណារៀនសោះ។ ដែលលៀបដែរ។ ហើយអូននេះបងអស់មើលទៅឃើញតែវីដេអូអូនទេបងក៏ជា fan អូនដែរបងចង់ដឹងថាតើនរណាគេអ្នកហៅនឹក concept ហើយថតវីដេអូកាត់តវីដេអូឲ្យអូន? និយាយដល់រឿងហ្នឹងលៀបមានថាចង់សតមែនតើពួកអីជាទូទៅលៀបថតជាទូទៅលៀបថតវីដេអូក៏លៀបអត់មានសរសេរ script អីដូចគេទេនិយាយទៅរនឹកឃើញគឺថតរនឹកឃើញគឺថតហ្មងហើយម៉ាក់អាលៀបគឺជាអ្នកដឹកនាំអាលៀបហ្នឹងហើយ។ វ៉ាវគ្រួសារអូននេះពិតជាពូកែមែនតើ។ ចា។ ចុះក្នុងមួយថ្ងៃអូនលៀបផលិតវីដេអូបានប៉ុន្មាន? ជាទូទៅពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអាលៀបរៀនអញ្ចឹងអាលៀបថតបានតែមួយអញ្ចឹងអាលៀបថតបានតែមួយវីដេអូក្នុងមួយថ្ងៃទេតែបើថ្ងៃសៅរ៍ដល់ថ្ងៃអាទិត្យអាលៀបអាចនឹងថតបានពីរវីដេអូក្នុងមួយថ្ងៃព្រោះអីអាលៀបមានរវល់អីទេ។ អូបានច្រើនដែរហ្នឹងណា។ ចា។ ហើយអូនលៀបថតវីដេអូច្រើនអញ្ចឹងអូនមានដែរធ្លាប់ប៉ាម៉ាក់ស្ដីឲ្យអត់? ម៉ាក់ប៉ាស្ដីឲ្យអាលៀបម្ដងម្កាលដែរហ្នឹងណាព្រោះអីពេលខ្លះម៉ាក់អាលៀបឲ្យធ្វើអានេះអាលៀបទៅធ្វើអានោះ។ អូអូនខ្លាចណាគេជាងប៉ានិងម៉ាក់? ម៉ាក់អាលៀបបងនឹងវិសាអីអត់ព្រោះអីប៉ាក៏ខ្លាចម៉ាក់ដែរ។ អូ ពេលម៉ាក់ស្ដីឲ្យអាលៀបប៉ាអត់ហ៊ានលូកមាត់អីទេគាត់មានតែថែមល្បោចថែមប៉ុន្តែពេលប៉ាស្ដីឲ្យអាលៀបវិញម៉ាក់កាន់ជើងអាលៀបប៉ុន្តែប៉ាហ៊ាននិយាយអីទាំងអស់។ អូចុះពេលប៉ាម៉ាក់ស្ដីឲ្យអូនលៀបអញ្ចឹងអូនលៀបមានដែរលួចចិត្តខឹងគាត់អីអត់? ពេលខ្លះអាលៀបខឹងដែរហ្នឹងណាប៉ុន្តែខឹងតាមផ្លែតផ្លែតទេបាត់អី។ ចាដោយសារយើងជាអ្នកខុសដែរបានគាត់ស្ដីឲ្យត្រូវអត់? ចា។ ចុះប៉ាម៉ាក់ណាគេពូកែរអ៊ូជាងគេ? ប៉ាអាលៀបពូកែរអ៊ូជាងគេមួយថ្ងៃដឹងអីខ្លះហើយចូលមកអស់ហើយដូចខ្មុំអញ្ចឹង។ ហើយចុះបងប្អូនអូនលៀបមិញថាមាន3នាក់ហ៎? ចា។ ឈ្មោះអីខ្លះ? ឈ្មោះអ៊ុនទីងនិងអ៊ុនតងបងដឹងម៉ាក់អាលៀបថាម៉េចអត់ម៉ាក់អាលៀបថាចាំមើលបងអូនអាលៀបបានឈ្មោះទីងតងហើយបានឈ្មោះលៀបប៉ុន្តែម៉ាក់អាលៀបហៅថ្ងៃគឺទៀងម៉ាក់អាលៀបហៅអាលៀបថ្ងៃគឺទៀងព្រោះអីឈ្មោះអាលៀបខុសគេ។ អូនទាំងអូនតងអូនទីង? ចា។ ហើយមួយណាក្បាលខូចជាងគេ? អូនតងក្បាលខូចជាងគេប៉ុន្តែបើខាងប្តឹងវិញគឺអូនទីង។ ហើយហើយកូនបើពូកែប្តឹងអញ្ចឹង។ ចា។ អរគុណលៀបច្រើនណាស់ដែលធ្វើឲ្យកម្មវិធីនេះកាន់តែសប្បាយរីករាយចុះតាំងពីតូចដល់ឥឡូវរឿងអីដែលធ្វើឲ្យលៀបសប្បាយចិត្តជាងគេ? រឿងដែលលៀបសប្បាយចិត្តជាងគេមានពីរគឺនៅពេលដែលឆ្លុំមួយប្អូនហើយម៉ាក់កាន់ជើងអាលៀប អូ ហើយរឿងទី2គឺម៉ាក់ឲ្យលុយអាលៀប។ វ៉ាវហើយចុះមានរឿងអីអត់ដែលធ្វើឲ្យលៀបអន់ចិត្ត? រឿងពីតូចរហូតដល់សប្តាហ៍ថ្ងៃហ្នឹងរឿងដែលតូចចិត្តគឺរឿងប្រឆួយ។ មិនចឹង? អាលៀបចាំបានថ្ងៃមួយពេលហ្នឹងអាទិញញ៉ាំអីមួយម៉ាក់អាលៀបហើយទៅមានបងស្រីពីរនាក់គាត់និយាយសឹបសឹបជាភាសាអង់គ្លេសថា When I see her mole, I cannot eat anything, so disgusting. គាត់ចង់និយាយថាពេលគាត់ឃើញប្រឆួយអាលៀបហើយគាត់ញ៉ាំអីអត់ចូលទេ។ មិនចឹងតែបងគិតថាប្រឆួយលៀបស្អាតតា។ សម្រាប់អាលៀបអាលៀបអត់ដឹងដែរអាលៀបអត់ដឹងថាស្អាតឬក៏អត់ស្អាតទេប៉ុន្តែអាលៀបមានថាអាលៀបអត់សូវស្រឡាញ់ទេព្រោះអីមានមនុស្សច្រើនមែនតើដែលគេ bully អាលៀបភាសាតែប្រឆួយហើយពេលអាលៀបទៅដល់ផ្ទះវិញអាលៀបហ៊ានប្រាប់ម៉ាក់អាលៀបទេ។ មិនចឹង? អាលៀបហ៊ានប្រាប់ម៉ាក់អាលៀបទេខ្លាចម៉ាក់អាលៀបពិបាកចិត្តអាលៀបចង់សុំម៉ាក់កាត់ប៉ុន្តែអាលៀបហ៊ានប្រាប់ម៉ាក់អីព្រោះអីម៉ាក់យាយអាលៀបប្រាប់អាលៀបថាប្រឆួយហ្នឹងនាំសំណាងដល់ម៉ាក់ប៉ាអញ្ចឹងអាលៀបខ្លាចពេលអាលៀបកាត់ហើយម៉ាក់ប៉ាអាលៀបសយប៉ុន្តែម៉ាក់ប៉ាធ្លាប់និយាយប្រាប់អាលៀបថាខ្លួនឯងចង់កាត់អីកាត់ទៅអត់អីទេម៉ាក់សយក៏មិនដោយសារតែខ្លួនឯងដែរ។ កុំគិតច្រើនអីបងគិតថាអូនលៀបស្អាតហើយអ្នកខ្លះគេចេះតែសើចចំអកលេងប៉ុន្តែអ្នកខ្លះទៀតគឺគេស្រឡាញ់ប្រឆួយហ្នឹងណាអូនលៀប។ ហើយ បងដឹងអត់ពាក្យដែលអាលៀបស្អប់ជាងគេនៅពេលដែលគេនិយាយមកអាលៀបណាគេថាអុយអាលៀបហុយទុំលើមាត់ឯងពាក្យហ្នឹងអ្នកផ្សេងគេគិតថាគឺជាពាក្យលេងសើចគេប៉ុន្តែសម្រាប់អាលៀបអាលៀបមានថាខូចចិត្តខូចចិត្ត អូនលៀបកុំតូចចិត្តអីហ៊ានស្រឡាញ់ខ្លួនឯងទៅដោយសារបងក៏ធ្លាប់គេថាឲ្យដែរពីមុនបងចំហមករហូតហើយគេថាតិចរយចូលរយចូលរហូតហ្នឹងប៉ុន្តែយើងកុំខ្វល់យើងចេះតែស្រឡាញ់ខ្លួនឯងទៅបានហើយ ហើយបងដឹងអត់ភាគច្រើនណាពេលទៅ casting ថតរឿងឲ្យធ្លាក់ច្រើនជាងគេគឺដោយសារតែប្រជ្រុយគ្រាន់តែលៀបចូលភ្លាមគេនិយាយគ្នាសឹបថាកូននឹងមានប្រជ្រុយហ្នឹងអញ្ចឹងលៀបដឹងលទ្ធផលហើយពេលលៀប cast ហ្នឹងពេល cast ហើយលទ្ធផលនៅតែធ្លាក់ដដែលអញ្ចឹងលៀបមានអារម្មណ៍ខេតទៀតទេ អូនលៀបកុំអន់ចិត្តកុំ sad អីដោយសារគេចង់ថាឲ្យយើងគឺជាមាត់របស់គេប៉ុន្តែក្តីសុខរបស់យើងវាអត់ depend ទៅលើមាត់របស់គេហ្នឹងឯងអញ្ចឹងអូនលៀបចង់ធ្វើអីក៏ធ្វើកាត់ក៏កាត់ទៅបើអត់ចង់ក៏អត់ទៅសម្រាប់បងគឺបងគិតថាអូនលៀបស្អាតហើយមានបញ្ជនហ្នឹងគឺធ្វើអូនលៀបស្រស់ហ្មង អរគុណបង ចាហើយអូនលៀបជាក្មេងដែលឆ្លាតបកកែតស៊ូហើយអ្នកខ្លះថតបានដូចអូនផងបងធ្លាប់មើលវីដេអូអូនលៀបហើយនិងវីដេអូម៉ាក់ប៉ាអូនលៀបច្រើនមែនតើគាត់និយាយពីជីវិតដ៏តស៊ូរបស់គាត់ហើយម៉ានីកាមើលហើយមានអារម្មណ៍ថាជីវិតគាត់គឺតស៊ូហើយល្អមែនតើហើយបងឃើញថាអូនលៀបក៏ជាក្មេងដែលឆ្លាតហើយបកកែដែរតែងតែជួយប៉ាម៉ាក់រហូតចុះតម្រាំទៅដល់ចំណុចនេះប៉ាម៉ាក់អូនលៀបហើយនិងអូនលៀបមានដែរជួបបញ្ហាអីខ្លះ ពីមុនម៉ាក់លៀបគឺជា director គាត់ដឹកនាំក្មេងៗថតរឿងអញ្ចឹងណាហើយទៅថ្ងៃមួយហ្នឹងម៉ាក់អាលៀបដើរមួយក្រុមគាត់អញ្ចឹងទៅហើយពេលហ្នឹងគាត់ដើរទៅមុខបាត់ហើយអាលៀបនៅក្រោយហើយលូអ៊ំម្នាក់គាត់និយាយដាក់ម៉ាក់អាលៀបថាមួយហ្នឹងនាំក្មេងដើរថតឆ្កួតអត់ប្រយោជន៍ហើយអាលៀបលឺអញ្ចឹងអាលៀបមានថាខឹងម៉ាក់ហើយចង់ឲ្យម៉ាក់ឈប់ធ្វើអញ្ចឹងហើយមានថ្ងៃមួយគេឈប់ធ្វើការកន្លែងគេឈប់ថតមួយគាត់ព្រោះអីថតមួយគាត់អត់ល្បីទេហើយទៅពេលទៅម៉ាក់អាលៀបគេងយំរាល់ថ្ងៃហើយប៉ាអាលៀបក៏បានមកលួងម៉ាក់អាលៀបគាត់និយាយថាអត់អីទេអូនយើងថតតែគ្រួសារយើងក៏បានដែរធ្វើអីហើយពេលហ្នឹងម៉ាក់អាលៀបគាត់ធ្វើការដល់ម៉ោង1ម៉ោង2បានគាត់ចេញគ្រាន់តែគាត់មកដល់ផ្ទះភ្លាមគាត់អង្គុយថតពីអ្នកប៉ាអាលៀបដូរកៅទៅវិញទៅមកទាំងគាត់ជាមនុស្សខ្លាចកាមេរ៉ាអត់ដែរចូលកាមេរ៉ាទៅជាមនុស្សដែលជួយគ្នាទៅវិញទៅមកហើយអាលៀបគេងយំអាលៀបគាត់ថាហើយបានធ្វើខឹងមួយម៉ាក់ខ្លួនឯងគាត់តែម៉ាក់ខ្លួនឯងស្រឡាញ់ខាងហ្នឹងសោះថៃបានខឹងម៉ាក់ខ្លួនឯងចឹងតាំងពីពេលហ្នឹងមកអាលៀបជួយម៉ាក់អាលៀបថតរហូតហើយម៉ាក់អាលៀបក៏បាននិពន្ធបទមួយបទហ្នឹងពាក់ព័ន្ធនឹងការបទហ្នឹងពាក់ព័ន្ធនឹងដូចជីវិតអាលៀបសពថ្ងៃអញ្ចឹងតាំងពីអាលៀបថតដំបូងមកបងចង់ស្ដាប់អត់ស្ដាប់ឥឡូវអាលៀបច្រៀងមកឃ្លាកន្លែងដែលសំខាន់ ចាំបងរាប់ OK 1 2 3 បនព្រះសម្ភារទេវតាឲ្យសម្រេចក្តីស្រមៃតែវាក៏បរាជ័យព្រោះអ្វីមិនដោយការកិនទេមានអ្នកលើកទឹកចិត្តយើងក៏មានអ្នកចាំតែសើចដែរតែត្រូវកិនតែម្យ៉ាងទេខំពូពៀនោះយើងនឹងជោគជ័យ វ៉ាវបងស្ដាប់តែមួយឃ្លាមួយហ្នឹងក៏ដឹងថាមានន័យដែរចាអរគុណបងចាអរគុណអាលៀបស្រឡាញ់ខាងច្រៀងដែរស្រឡាញ់តាប៉ុន្តែស្រឡាញ់ដូចគោជាងអត់ព្រោះ បងឃើញមិញសម្លេងព្រោះសងនិយាយទៅអូនលៀបចេះទាំងច្រៀងសម្ដែងហើយបង្កើតមេតិកាទៀតប្រកែមែនតើបងប្អូនតោះនៅថ្ងៃអនាគតអូនលៀបចង់ធ្វើជាអីដែរ ថ្ងៃអនាគតអាលៀបចង់ធ្វើ content creator មួយចង់ធ្វើ content creator មួយរូបដែលល្បីបំផុត អូតែឥឡូវអូនលៀបក៏ជា content creator ដែលល្បីដែរ ចា អញ្ចឹងអរគុណលៀបដែលបានចូលរួមនៅក្នុងកម្មវិធី Next Gen Podcast នេះជាចុងក្រោយអូនលៀបមានសារអីផ្ញើទៅកាន់ប៉ាម៉ាក់ដែរ អាលៀបមានសារចង់ជូនទៅម៉ាក់ឲ្យចង់និយាយថាទៅកម្មវិធីលើកមុនម៉ាក់អត់ទាន់បានលុយឲ្យអាលៀបទេអាលៀបនិយាយលេងទេអាលៀបជូនពរឲ្យប៉ាម៉ាក់មានសុខភាពល្អរស់ស៊ីមានបាន ហើយមានអីចង់អរគុណទៅពួកគាត់ដែរ អាលៀបចង់អរគុណទៅពួកគាត់ដែលគាត់ជួយ support អាលៀបតាំងពីអាលៀបនៅតូចរហូតដល់សប្តាហ៍ថ្ងៃនេះ អរគុណអាលៀបម្ដងទៀត អរគុណ បងជឿថាប៉ាម៉ាក់ក៏ជាមានមោទនភាពចំពោះអូនខ្លាំងហើយដោយសារអូនជាកូនល្អហើយជាកូនកតញ្ញូទៀត ចា ចឹងបងសូមជូនពរឲ្យអូនលៀបនិងក្រុមគ្រួសារមានសុខភាពល្អសំណាងល្អហើយកាន់តែជោគជ័យ អរគុណបង ចាអូនឥឡូវកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់ទៀតហើយបងសូមអរគុណដល់ពុកម៉ែបងប្អូនដែលបានទស្សនា podcast នេះហើយម៉ានីកាក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខគឺខោទឹកនោមជូលីនិងថ្នាំបាញ់មូសជូលីថ្នាំបាញ់មូសជូលីជាអ្នកការពារប្រចាំគ្រួសាររបស់លោកអ្នកពីមូសនិងសត្វល្អិតបានគ្រប់ពេលវេលាខោទឹកនោមកូនក្មេងជូលីជាចំណុចដ៏ឆ្លាតវៃរបស់អ្នកម្ដាយសម័យថ្មីសូមអរគុណសូមជម្រាបលា ឧបត្ថម្ភផ្ដាច់មុខដោយថ្នាំបាញ់មូសជូលីជាអ្នកការពារប្រចាំគ្រួសាររបស់លោកអ្នកពីមូសនិងសត្វល្អិតបានគ្រប់ពេលវេលា។ ហៅទឹកនោមកូនក្មេងជូលីជាជម្រើសដ៏ឆ្លាតវៃរបស់អ្នកម្ដាយសម័យថ្មី។